Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយរាបៀគ្រុតគ្រុតឡៃឫសជ្ជៈបើកម្លាំងគ្រុតឫសជ្ជៈកៃឡា V Active ហើយហុកគំនិតដ៏សម្បូរបែបត្រូវបានរួមបញ្ចូលស្ទើរគ្រប់រសជាតិ Yes អបអរសាទរសម័យដើម្បីផ្ដល់ជូននៅការប្រឡងប្រជែងដែលមិនធ្លាប់កើតមានឡើងគ្រប់យ៉ាងមើលទៅសាមញ្ញតែមហាសែនក្តៅគគុកបែកជនម្នាក់ម្នាក់ហាក់ដូចជាចង់យកឈ្នះរៀងរៀងខ្លួនហើយចាប់ផ្ដើមផ្សេងតែពេលនេះផ្សេងបែកជនទាំងនេះមិនដូចពីមុនទេពួកគេរីកចម្រើនជាងមុនពួកគេច្រៀងពីរោះជាងមុនម្នាក់ម្នាក់កាន់តែដូចជាតារាចម្រៀងអាជីពតែពុះពេញដោយប្រជាប្រិយភាពនេះជាកម្មវិធី Cambodian Idol រដូវកាលទី5វគ្គ Live Show ហើយគឺជនឆ្នាំឆ្នោតទាំង12រូប Top 12កំពុងតែបោះជំហានចូលមកប្រឡងប្រជែងគ្នានៅលើឆាកផ្សាយផ្ទាល់ដ៏អស្ចារ្យដើម្បីភាពជោគជ័យរៀងរៀងខ្លួនមានតែអ្នកខ្លាំងពិតប្រាកដប៉ុណ្ណោះដែលអាចទៅដល់គោលដៅចុងក្រោយភាពលេចធ្លោជាកញ្ចប់ជាកត្តាកំណត់ភាពជោគជ័យមាននរណាម្នាក់ដឹងជាមុនថានឹងមានរឿងអ្វីកើតឡើងហើយរឿងបំរុងកើតឡើងវាត្រូវតែកើតឡើងពិបាកនឹងគេចផុតណាស់ដូច្នេះវគ្គ Live Show សប្តាហ៍ទី1សូមចាប់ផ្ដើមនៅក្នុងពេលនេះចម្រៀងដល់ល្បីពេញនិយមលំដាប់ពិភពលោក Cambodian Idol រដូវកាលទី5វគ្គ Live Show សប្តាហ៍ទី1សុខសប្បាយទេរំចាំយូរណាស់បារម្ភចាំហើយរំភើបទេចង់ឃើញបេក្ខជនយើងអត់សូមសម្លេងមួយចាអរគុណច្រើនយើងខ្ញុំទាំងពីររូប
ពសូមអនុញ្ញាតលំអរកាយគ្រប់និងជម្រាបសួរចំពោះវត្តមានដ៏ច្រើនកកររបស់ពុកម៉ែបងប្អូនប្រិយមិត្តទស្សនិកជនជាពិសេសហ្វេនហ្វេទាំងអស់របស់បេក្ខជនឆ្នើមរបស់យើងទាំង12រូបដែលអញ្ជើញចូលរួមគាំទ្រយ៉ាងច្រើនកកសម្រាប់វគ្គឡាយសូសប្តាហ៍ទី1នេះហើយជាពិសេសសម្រាប់កម្មវិធីប្រឡងចម្រៀងដ៏ល្បីពេញនិយមលំដាប់ពិភពលោក Cambodian Idol រដូវកាលទី5វគ្គឡាយសូសប្តាហ៍ទី1នេះគឺយើងចំថ្ងៃដែលពិសេសបាទថ្ងៃកាន់បិណ្ឌទី12ចឹងយើងចូលរួមអបអរសាទរទាំងអស់គ្នានៅក្នុងកំឡុងរដូវបុណ្យភ្ជុំនេះយើងខ្ញុំក៏សូមគោរពជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់សូមមានសុខភាពល្អសុភមង្គលរាល់ការជួបជុំទទួលបាននូវភាពរីករាយនិងជោគជ័យគ្រប់ក្រុមគ្រួសារទាំងអស់ជាពិសេសរាល់ការធ្វើដំណើររបស់ពុកម៉ែបងប្អូនទៅកាន់ទីស្រុកកំណើតឬក៏ទៅកាន់ទីដំណើរកំសាន្តទីជិតទីឆ្ងាយសូមប្រកបដោយសុខសុវត្ថិភាពគ្រប់គ្នាប្រិយមិត្តទស្សនិកជនសម្រាប់កម្មវិធី Cambodian Idol រដូវកាលទី5នេះឆ្លងកាត់ការធ្វើដំណើររបស់បេក្ខជនអស់ជាច្រើនដំណាក់កាលតាំងពីដំណាក់កាលដំបូងហើយដំណាក់កាលនៃការជ្រើសរើសដោយគណៈកម្មការវគ្គឆាជូឌីសិនចា៎ដែលបេក្ខជនបានធ្វើការបង្ហាញសមត្ថភាពម្ដងម្នាក់ម្ដងម្នាក់នៅពីមុខកម្ពូលគណៈកម្មការទាំង4រូបដែលស្ថិតនៅកណ្ដាលលំហអន្តរកាលដែលជាវគ្គមួយដ៏ពិសេសរបស់បេក្ខជនក្នុងការបង្ហាញមុខទៅកាន់ទស្សនិកជនចា៎ដំណើរបន្ទាប់ចូលមកដល់វគ្គស៊ីធរ៉ោនជុំទី1បេក្ខជនគ្រប់គ្រប់រូបត្រូវចាប់គ្នាច្រៀងជាក្រុមនៅពីមុខគណៈកម្មការទាំង4រូបស្ថិតនៅក្នុងតំបន់ដ៏ត្រជាក់នៅប៉ែកខាងជើងនៃភពផែនដីអាចនិយាយបានថាគឺជាបរិយាកាសដ៏ថ្មីសម្លាំងសម្រាប់ពួកគេទាំងអស់គ្នាហើយបន្ទាប់មកទៀតចូលមកដល់វគ្គស៊ីធរ៉ោនជុំទី2វិញបេក្ខជនបានចាប់គូគ្នាច្រៀងបង្ហាញនៅមុខគណៈកម្មការដែរប៉ុន្តែស្ថិតនៅក្នុងវិមានដ៏ស្កឹមស្កៃដូចតែបងប្អូនប្រិយមិត្តទស្សនិកជនបានឃើញហើយហាក់បីដូចជាយើងស្ថិតនៅក្នុងពិភពនៃគំនូរជីវចលកាន់តែគៀកក្តីស្រមៃនៅក្នុងវគ្គ Green Mile សម្រាប់បេក្ខជនឆ្នើមដែលជាប់ជំរឿនការពិវគ្គស៊ីធរ៉ោនជុំទី2ពួកគេត្រូវបង្ហាញសមត្ថភាពច្រៀងតាមម្នាក់ឯងច្រៀងទល់នៅពីមុខមហាជនចាប្រៀបបានដូចជាតារាចម្រៀងអាជីពជាពិសេសទាំងកាយវិការទាំងប្រជាប្រិយភាពចាគឺតាក់ទាញហ្វេនបានច្រើនមែនទែនចាអាចនិយាយបានថារហូតមកដល់ពេលនេះគ្រប់ពេជ្រទាំង12គ្រប់របស់យើងគឺមានហ្វេនច្រើនគ្រប់ត្រួតច្រើនខ្លាំងដែលឥឡូវនេះចូលដល់វគ្គ Live Show សប្តាហ៍ទី1យើងនៅសល់គ្រប់ពេជ្រចំនួន12រូប Top 12អបអរសាទរបាទចឹងបន្តិចទៀតនេះ Top 12នឹងធ្វើការបង្ហាញសមត្ថភាពនៅពីមុខកម្ពុជាគណៈកម្មការក៏ដូចជាបងប្អូនទស្សនិកជននៅក្នុងស៊ីឌីយ៉ូផ្ទាល់ដែលស្ថិតនៅ Eon 2នេះក៏ដូចជាទស្សនិកជនរាប់លានអ្នកទូទាំងប្រទេសដែលទស្សនាតាម Page ផងនិងតាមរយៈទូរទស្សន៍ Hong Mi HD TV ផងដែលសម្រាប់កម្មវិធីនាំមកជូនលោកអ្នកផ្ដាច់មុខដោយក្រុតឡៃរសជាតិស្រាលសតុនស្រស់បំផុតពេលវេលាល្អនៅតែពេលវេលាជាមួយក្រុត We Active ភេសជ្ជៈកីឡាដំបូងបំផុតរបស់ប្រទេសកម្ពុជាបំពេញជាទឹកបានល្អនិងលឿនជាងទឹកធម្មតាឥឡូវនេះបងប្អូនទាំងអស់គ្នាចង់ឃើញបេក្ខជន Top 12ទាំងអស់គ្នាអត់ឥឡូវចង់ឃើញគាត់មកបង្ហាញវត្តមាននៅទីនេះអត់ដូច្នេះសូមស្វាគមន៍បេក្ខជន Top 12Bye.
អូយថ្ងៃនេះណាធ្លាប់តែឃើញរបៀបអាវនៅលើលំហអាកាសដោយរបៀបអ្នកជីកយានអវកាសបាទបន្ទាប់មកនៅក្នុងរបៀបអាវលងាលងាតជាបន្ទាប់មកទៀតបែបព្រះអង្គម្ចាស់ចានឹងព្រះនាងម្ចាស់ចាបន្ទាប់មកទៀតបែបស្ដាយថ្មីផ្លែមួយទៀតប៉ុន្តែនៅក្នុងពេលនេះទស្សនិកជនក៏ដូចជា fan fan ទាំងអស់របស់ក្រុមពេជ្រទាំងនៅពីក្រុមរបស់យើងបានឃើញ idol របស់ខ្លួននៅក្នុងរូបរាងសម្លៀកបំពាក់បែបថ្មីស្រស់ស្អាតស្រស់សង្ហាអូនសូមកម្លាំងចិត្តម្ដងទៀតវ៉ាវសូមសរសើរនេះរូបភាពថ្មីមួយទៀតហើយសម្រាប់បេក្ខជនទាំង12រូបចឹងរងចាំមើលតើតើយប់នេះបេក្ខជនណាដែលធ្វើបានល្អបេក្ខជនណាដែលអាចបន្តទៅវគ្គ live show នៅសប្ដាហ៍ក្រោយបានជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យទទួលបាននូវជោគជ័យណាបងណាបាទខំប្រឹងបាទអរគុណច្រើនសូមជម្រាបទីតាហូហូហូបងបាយកជនឆ្នាំទាំង12រូបអត់ទាន់បង្ហាញសមត្ថភាពទេអត់ទាន់ទេហ្វេនហ្វេនពូក៏ជ្រូបប៉ុណ្ណឹងហើយចូលតម្រាប់បង្ហាញសមត្ថភាពទៀតចាអូយកំឡុងចិត្តពេញបបតែម្ដងខ្ញុំនេះក៏រំភើបជំនួសដែរលាចារំភើបមើលទៅព្រឺសបល់របៀបដូចហៅថាខាងធ្វើទស្សនវិជ្ជាហ្នឹងចាមួយគ្នាបងបុលហូពេញឆាកចាសម័យឃើញការពីរដូវកាលទី4ដូចនៅរដូវកាលទី4ដូចមិនចាញ់ទេបងបុលមិនចាញ់គ្នាប៉ុន្មានទេប្រិមត្តទស្សនិកជនគីទីមេត្រីនៅពេលនេះទស្សនភាពជារួមនៅក្នុងសិទ្ធិយោផ្សាយរបស់យើងដែលស្ថិតនៅផ្សារទំនើប Eon Mall ជាន់ទី2កំពុងតែពោពេញទៅដោយការថាភាពពុះកញ្ជ្រោលការគ្រប់គ្រងជាពិសេសការផ្ដល់កម្លាំងចិត្តយ៉ាងមហិមាទៅកាន់គ្រប់ពេជ្រទាំង12គ្រប់របស់យើងចំណែកឯចំពោះចំនួននៃការទស្សនាការ live តតាម page កំពុងតែកើនឡើងហើយចង់ដឹងសមត្ថភាពរបស់បេក្ខជនរបស់យើងប៉ុន្តែមួយទៀតរដ្ឋតែចំណាយដល់ធំអស្ចារ្យគឺកម្ពូលគណៈកម្មការទាំង4រូបដែលជាកម្ពូលតារាចម្រៀងប្រចាំប្រទេសជាតិកម្ពុជាបានធ្វើឲ្យកម្មវិធីនេះដំណើរការបានឆ្នៃបាក្របពេជ្រទាំង12ក្របនេះបានមកអង្គុយនៅទីនេះដូច្នេះសូមស្វាគមន៍កម្ពូលគណៈកម្មការទាំង4រូបIdol Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយប្រាបៀគ្រុតគ្រុតឡៃឬសេចក្ដីបើកម្លាំងគ្រុតឬសេចក្ដីកៃឡា V Active